បាទខ្ញុំបាទសូមជម្រាបសួរពុកម៉ែមីងទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះពុកម៉ែមីងគឺថ្ងៃទីបាទ20ថ្ងៃទី30ពុកម៉ែមីងបាទចឹងនៅក្នុងថ្ងៃទី30នេះខ្ញុំបាទមានសុបិនខ្លីមួយចែកជូនទៅកាន់ពុកម៉ែមីងខ្ញុំទៅរបៀបខ្ញុំជិះមកពីភូមិផ្សេងមកហើយមកដល់ហ្នឹងមានផ្លូវកាត់ជា4បាទហើយរបៀបថាគេទៅធ្វើផ្លូវថ្មីគេធ្វើផ្លូវថ្មីគឺគេចាក់ដីខ្សាច់ហ្មងប្រហែលមីងដីទេប៉ុន្តែប្រភេទយើងហៅដីខ្សាច់ហ៎បាទវាផុសខ្លាំងណាពេលចឹងទៅគេចាក់ពេញផ្លូវហ្នឹងទៅយើងដើរមកយើងត្រូវដើរកាត់វាហ្នឹងប៉ុន្តែដំបូងខ្ញុំដូចជារបៀបបដើមតោឯងបដើមតោកាត់ទៅប្រហែលមីងព្រោះវាផុងខ្លាំងអញ្ចឹងយើងជិះកើតទេតបដើបាទប៉ុន្តែដល់ពេលរួចទៅស្រាប់ថាមានអារម្មណ៍ថាដូចជាមិនមែនជាបដាដូចជាដើរធម្មតាវិញបាទហើយយើងអត់មើលឆ្វេងមើលស្ដាំទៅឃើញឡានគេកំពុងហ៊ុញកំពុងដឹកអីចឹងណាបាទហ្នឹងហើយចឹងសុបិនរបស់ខ្ញុំមានប៉ុណ្ណឹងទេចែកជូនកាន់ពុកម៉ែមីងសូមជូនពរពុកម៉ែមីងសូមឲ្យហេងហេងទាំងអស់គ្នា។